ាពលរដ្ឋអំពីវិធានការក្នុងការបង្ការទប់ស្កាត់ការឆ្លង COVID-19 បច្ចុប្បន្នជំងឺ COVID-19 កំពុងរាតត្បាតធ្វើឲ្យមនុស្សស្លាប់យ៉ាងច្រើននៅតាមប្រទេសនានាហើយប្រទេសយើងក៏មានអ្នកកើតជំងឺនេះមួយចំនួនផងដែរដើម្បីបង្ការទប់ស្កាត់ការឆ្លងជំងឺ COVID-19 មកលើបងប្អូនក្រុមគ្រួសារនិងសហគមន៍មូលដ្ឋានរបស់ខ្លួនសូមបងប្អូនអនុវត្តវិធានការចាំបាច់មួយចំនួនដូចខាងក្រោម1ត្រូវលាងដៃឲ្យបានស្អាតជាមួយសាប៊ូនិងទឹកស្អាតឬអាកុលលាងដៃឲ្យបានញឹកញាប់2ត្រូវទប់មាត់និងច្រមុះនៅពេលក្អកឬកណ្ដាស់ដោយប្រើកែងដៃឬក្រដាសអនាម័យរួចត្រូវបោះចោលក្នុងធុងសំរាមភ្លាមហើយបន្ទាប់មកត្រូវលាងដៃឲ្យបានស្អាតជាមួយសាប៊ូនិងទឹកស្អាត3ត្រូវនៅឲ្យឆ្ងាយពីអ្នកជំងឺគ្រុនក្តៅក្អកកណ្ដាស់ឬផ្ដាសាយ4ត្រូវជៀសវាងការជួបជុំដែលមានមនុស្សចូលរួមច្រើន5ប្រសិនបងប្អូនមានរោគសញ្ញាណាមួយឬមានបញ្ហាសុខភាពផ្សេងផ្សេងត្រូវប្រញាប់ទៅមណ្ឌលសុខភាពឬមន្ទីរពេទ្យដែលនៅជិតបំផុត6ចំពោះប្រជាពលរដ្ឋដែលទើបតែវិលត្រឡប់មកពីក្រៅប្រទេសត្រូវនៅតែក្នុងផ្ទះក្នុងរយៈពេល14ថ្ងៃគិតចាប់ពីថ្ងៃមកដល់ដោយត្រូវអនុវត្តដូចខាងក្រោមត្រូវនៅក្នុងបន្ទប់ដាច់ដោយឡែកដែលមានខ្យល់ចេញចូលល្អប្រសិនមិនមានបន្ទប់ដោយឡែកត្រូវនៅឲ្យឆ្ងាយពីសមាជិកគ្រួសារយ៉ាងតិច2ម៉ែត្រត្រូវមុជទឹកសម្អាតខ្លួនប្រាណនិងសម្អាតប្រដាប់ប្រដាប្រើប្រាស់ផ្សេងផ្សេងនិងត្រូវផ្លាស់ប្ដូរសម្ភារៈបំពាក់ដែលបានបោកគក់រួចឲ្យបានញឹកញាប់ត្រូវតាមដានសុខភាពផ្ទាល់ខ្លួនបើមានរោគសញ្ញាណាមួយដូចជាក្តៅខ្លួនក្អកឈឺកំពុងកឬពិបាកដកដង្ហើមត្រូវតាក់ទងទៅកាន់លេខទូរស័ព្ទ115ជាបន្ទាន់ដើម្បីពិគ្រោះយោបល់ជាមួយគ្រូពេទ្យសូមអរគុណ